្វាគមន៍ប្រិមិត្តមកកាន់កម្មវិធីព័ត៌មានគ្រីស្ទានប្រចាំសប្តាហ៍គណៈកម្មការមរតកដំណឹងល្អមួយសតវត្សបានជួបជុំនិងថ្លែងអំណរគុណទៅដល់អ្នកជួយគ្រប់ផ្នែកទាំងអស់វិទ្យាស្ថានព្រះគម្ពីរសហគមន៍កម្ពុជា CCBI បានបង្កើតថ្នាក់ថ្មីបន្ថែមទៀតឥឡូវនេះសូមប្រិមិត្តតាមដានជាមួយនឹងព័ត៌មានពុស្តាដូចតទៅកម្មវិធីមរតកដំណឹងល្អមួយសតវត្សបានបញ្ចប់ដោយជោគជ័យហើយកាលពីចុងខែមករាកន្លងមកនេះដែលមានអ្នកចូលរួមរាប់ម៉ឺននាក់នៅពីក្រោយភាពជោគជ័យទាំងនោះគឺមានការចូលរួមជ្រោមជ្រែងរៀបចំពីសំណាក់បងប្អូនគ្រីបរិស័ទដែលអញ្ជើញមកពីបណ្ដាក្រុមជំនុំព្រះវិហារអង្គការនិងស្ថាប័នគ្រីបរិស័ទជាច្រើននៅក្នុងប្រទេសកម្ពុជាដើម្បីជាការតបស្នងចំពោះការលះបង់ទាំងនោះគណៈកម្មការមរតកដំណឹងល្អមួយសតវត្សបានរៀបចំជួបជុំនឹងថ្លែងអំណរគុណដល់អ្នកជួយគ្រប់ផ្នែកទាំងអស់កាលពីថ្ងៃទី17ខែកុម្ភៈថ្មីៗនេះដែលមានអ្នកចូលរួមប្រមាណជា 1,000 នាក់នៅក្នុងក្រុមជំនុំគ្រីបរិស័ទអន្តរជាតិ ICA នៅក្នុងកម្មវិធីនោះមានកម្មវិធីជាច្រើនដូចជាការសរសើរដំកើងនិងការថ្វាយបង្គំព្រះចែកចាយព្រះបន្ទូលលើកទឹកចិត្តខ្លីការថ្លែងអំណរគុណដល់អ្នកជួយប្រកាសពីលទ្ធផលនៃព្រឹត្តិការណ៍កន្លងមកនិងមានការចែកលិខិតថ្លែងអំណរគុណដល់អ្នកជួយផងដែរបន្ទាប់មកទៀតនៅពេលល្ងាចក៏មានការប្រកបអាហារជុំគ្នាដោយក្តីរីករាយអមដោយការច្រៀងសរសើរនិងថ្វាយបង្គំព្រះសូមបញ្ជាក់ផងដែរព្រឹត្តិការណ៍មរតកដំណឹងល្អមួយសតវត្សជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រសម្រាប់ប្រទេសកម្ពុជាបានបញ្ចប់ដោយជោគជ័យហើយកាលពីថ្ងៃទី27ទី28ខែមករាកន្លងទៅនេះនៅមជ្ឈមណ្ឌលកោះពេជ្រនៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2023 CCBI បានធ្វើបទបង្ហាញនិងបង្កើតថ្នាក់ថ្មីនៅក្នុងភូមិគិរីអភិវឌ្ឍឃុំឈៀនឡើងស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងដែលមានសិស្សចូលរួមសិក្សារយៈពេល3ខែចំនួន21នាក់ក្នុងនោះមានប្រុស6នាក់ស្រី15នាក់ក្រោមការសម្របសម្រួលនិងដឹកនាំការសិក្សាដោយលោកគ្រូកងវិលសុំសុវណ្ណនិងលោកគ្រូម៉ែនថននៃក្រុមជំនុំគិរីអភិវឌ្ឍចំណែកនៅថ្ងៃទី18ខែកុម្ភៈក៏បានធ្វើបទបង្ហាញនិងបង្កើតថ្នាក់ថ្មីមួយកន្លែងទៀតស្ថិតនៅក្នុងភូមិចំការខ្លីឃុំស្វាយជ្រុំស្រុករលាភៀខេត្តកំពង់ឆ្នាំងដែលមានសិស្សចូលរៀនរយៈពេល3ខែចំនួន6នាក់ក្នុងនោះមានប្រុស3នាក់និងស្រី3នាក់ក្រោមការសម្របសម្រួលនិងដឹកនាំការសិក្សាដោយលោកគ្រូអ៊ុលសារ៉ិតជាចាស់ទុំនៃក្រុមជំនុំសេចក្តីសង្ឃឹមថ្មីចំការខ្លីរីឯនៅល្ងាចថ្ងៃដដែល CCBI បានបង្កើតថ្នាក់មួយកន្លែងផ្សេងទៀតនៅក្នុងភូមិទួលសំរោងឃុំក្រាំងស្គាស្រុកទឹកផុសខេត្តកំពង់ឆ្នាំងដែលមានសិស្សចូលរៀនចំនួន15នាក់ថែមទៀតក្នុងនោះមានប្រុសចំនួន4នាក់និងស្រីចំនួន11នាក់ក្រោមការសម្របសម្រួលនិងដឹកនាំការសិក្សាដោយលោកគ្រូកុចយូសែបជាគ្រូកងវិលនៃក្រុមជំនុំថ្នោតមួយដើមដូចនេះលទ្ធផលសរុបនៅក្នុងខែកុម្ភៈឆ្នាំ2023នេះ CCBI បានបង្កើតថ្នាក់ថ្មីចំនួន3កន្លែងនៅក្នុងស្រុកផ្សេងផ្សេងគ្នានៅក្នុងខេត្តកំពង់ឆ្នាំងគឺស្រុកសាមគ្គីមានជ័យស្រុករលាភៀនិងស្រុកទឹកផុសមានសិស្សចំនួន42នាក់ប្រុស13នាក់និងស្រី29នាក់លោកគ្រូម៉ៅយឿនដែលជាអ្នកសម្របសម្រួលវិទ្យាស្ថានព្រះគម្ពីរសហគមន៍កម្ពុជាដែលហៅកថា CCBI បានមានប្រសាសន៍ថាវិទ្យាស្ថានព្រះគម្ពីរសហគមន៍នេះនឹងជួយពង្រឹងដល់បងប្អូនគ្រីស្ទបរិស័ទបន្ថែមទៀតងាយរៀនងាយយល់ជាពិសេសថ្នាក់សិក្សានេះនឹងទៅដល់សហគមន៍ផ្ទាល់ហើយលោកក៏បានលើកទឹកចិត្តដល់គ្រូគង្វាលអ្នកដឹកនាំនិងគ្រីស្ទបរិស័ទទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់រៀនឬមានចម្ងល់បន្ថែមនោះអាចទាក់ទងទៅលេខទូរស័ព្ទ017 56 70និង09ឬមួយប្រព័ន្ធទៀត096 95 67និង009